អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតោះមកមើលទស្សនវិជ្ជាខាងក្នុងនិងខាងក្រៅក្នុងផ្ទះតម្លៃ $200,000 របស់នាយចើមខណៈសល់តែ2ថ្ងៃទៀតប៉ុណ្ណោះដល់ថ្ងៃឡើងផ្ទះហើយដោយដែលប្រិមត្តដឹងហើយថាបញ្ហានាយចើមដែលទើបតែស្ងប់ស្ងាត់ទៅវិញប៉ុន្មានថ្ងៃនេះដោយនាយមិនបានឈប់សម្រាកអយុនោះទេក្រោយរងរបួសដោយត្រូវគេវាយដោយនាយចើមបានឡើងច្រៀងនៅតាមបណ្ដាខេត្តជាធម្មតាហើយក៏ធ្វើឲ្យមហាជនសរសើរផងដែរហើយអ្វីដែលកាន់តែធ្វើឲ្យនាយចើមកាន់តែរំភើបនោះគឺដល់ថ្ងៃឡើងគេហដ្ឋានថ្មីតម្លៃជា $200,000ដែលជាញើសឈាមនាយធ្វើជូនអ្នកមានគុណទាំងពីរនឹងធ្វើឡើងនៅថ្ងៃទី9ខែមករាឆ្នាំ2020ខាងមុខនេះដោយនាយចើមបានអញ្ជើញអ្នកសិល្បៈជាច្រើនឲ្យចូលរួមជាពិសេសក្នុងកម្មវិធីឡើងគេហដ្ឋានថ្មីរបស់នាយភ្ញៀវទាំងអស់តម្រូវឲ្យស្លៀកសម្លៀកបំពាក់ពណ៌មាសផងដែរគូបញ្ជាក់ថាគេហដ្ឋានថ្មីតម្លៃ $200,000មានទីតាំងស្ថិតនៅភូមិត្រាចកោះឃុំមហាឫស្សីស្រុកកងពិសីខេត្តកំពង់ស្ពឺពិធីនេះចាប់ពីម៉ោង4រសៀលតទៅចានេះគឺជាទិដ្ឋភាពខាងក្នុងផ្ទះរបស់នាយចើមយើងឃើញថាពិតជាប្រណិតណាស់ដោយចិនដើយើងឃើញថាបាត់សុទ្ធតែឈើឯជញ្ជាំងក៏ប្រើលក្ខណៈឈើដែរការតុបតែងវិញគឺទំនើបនិងស្រស់ស្អាតឯបន្ទប់ទឹកវិញគឺឌីហ្សាញពណ៌មាសសុទ្ធតែម្ដងមិនថាបង្គន់ឬមួយក៏ទ្វារនោះទេហើយអ្វីដែលពិសេសនោះក្នុងពិធីឡើងគេហដ្ឋានថ្មីរបស់នាយចើមផងដែរក៏តម្រូវឲ្យភ្ញៀវទាំងអស់ស្លៀកឈុតពណ៌មាសទាំងអស់គ្នាដើម្បីមើលទៅកាន់តែស្អាតនិងនាំសិរីសួស្តីដល់ពិធីទាំងមូលផងដែរចាយើងនឹងរង់ចាំមើលទាំងអស់គ្នាថាតើមានវត្តមានតារាល្បីៗណាខ្លះចូលរួមនៅក្នុងពិធីឡើងគេហដ្ឋានថ្មីរបស់នាយចើមនេះចាហើយតេតងពរមេនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា